ខ្ញុំមកលេងថ្ងៃលេងសក់លេងម៉ូតសក់ណា ឥឡូវ មើលសក់លេងមើលពុកមាត់ហ្នឹងណា ទៅមើលមើលដូចតោរុំដូចតោរុំមាសហ្នឹងពេលខ្ញុំណាលេងពុកមាត់លេងសក់អីចឹង អត់ទេស្មារតី រុំមាសវិញតែប៉ុន្តែខ្ញុំខែក្រោយខ្ញុំដូរម៉ូតសក់ហើយហើយមួយទៀតខ្ញុំចង់ប្រាប់ថាខ្ញុំមិនមែនក្មេងចំណើហើយក៏មិនមែនក្មេងបាតផ្សារដែរខ្ញុំក្មេងបាតវត្ត តាលោក ហើយខ្ញុំប្រាប់ហើយខ្ញុំនិយាយមែនតើណាមានទេពុកមាត់ខ្ញុំគឺស្ដេចតោរោមាសអត់មានលេងសើចថាខ្ញុំដូចឈួតអីទេសូមបញ្ជាក់ជូនផងដែរដូចឈួតណាស់ចេះធ្វើប៉ុនមើលឃើញទេ ក្នុងនាមខ្ញុំជាអង្គញាស្រីទីអីខ្ញុំមិនដឹងទេប៉ុន្តែក្នុងនាមនេះក្នុងនាមខ្ញុំជាក្មេងវត្តបាទគឺថ្ងៃនេះមានសទ្ធាជាស្រាណាស់ណាទៀតណាយកកាហ្វេ20កែវប្រគេនព្រះសង្ឃសូមជាបុណ្យកុសលឆាប់មានគូ អញអស់និយាយមក ថ្ងៃនេះតនេពីថតតនេពីការងារទៀតយកពីជើងមកប្រគេនលោកគ្រូហើយមែនតើទៅពីជើងនេះគឺជើង24កក្កដាហើយវីដេអូនេះផ្ញើជូនបងប្អូនស្ទាវជាពិសេសបាទក្នុងនាមបងជាស្ទាវសេរីចាស់ចង់ប្រាប់បងថាតនេយើងធ្វើល្អឲ្យបានច្រើនចាប់ពីការងារយើងមកធ្វើបុណ្យហើយចាប់ពីធ្វើបុណ្យយើងធ្វើអ្វីដែលជាប្រយោជន៍ដល់សង្គមជាតិអារឿងកាប់ចាក់អីហ្នឹងសេរីមុននេះអូនអើយឥឡូវនេះគេគ្មានណាគេសរសើរទេនេះមកធ្វើបុណ្យធ្វើទានចង់លៀបម៉ូតសក់ក៏លើលៀបទៅសំខាន់មានលុយធ្វើបុណ្យសំខាន់ធ្វើល្អណាបាទ 2 3 4 5 ស្បែកជើងនេះមានពិសេសឯគ្រូទៀត24កក្កដាហ្នឹងស្បែកជើងហ្នឹងវាជាថ្ងៃដែលថៃវាចូលមកភ្លានពានប្រទេសយើងហើយលោកគ្រូ unboxing មកឃើញទេគ្រូជើងហ្នឹង មានកំភ្លើងទេណា មានគ្រូជើងហ្នឹង unique ថងទេវាមានពុកយន្តហោះការតម្លាក់គ្រាប់បែករថក្រោះតម្លាក់មកកម្ពុជាចឹងគ្រូមើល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 គ្រូមើលហើយជើងហ្នឹងគឺយើងអត់ប្រាប់យើងឥឡូវនេះយើងពាក់ហេការមិន មានដាច់ជើងទេ មានអត់ទាន់ឃើញតែក្របគ្រូហើយបើជើងហ្នឹងគឺកូនខ្មែរយើងគាត់ផលិតមកប៉ុន្តែឥឡូវយើងដាក់រោងចក្រនៅចិនប៉ុន្តែឥឡូវកំពុងតែធ្វើរោងចក្រនៅខ្មែរកំពុងសិក្សារកការរោងចក្រនៅខ្មែរគ្រូហើយយើងជួបប្រើរបស់សៀមទៀតហើយអញ្ចឹង23សម្រាប់គ្រូមាន10គ្រូនឹងពាក់ត្រូវខ្លះលេខណាខ្លះដែរគ្រូណាហ្នឹងហើយ អាណាអាស្មាត្រូវដែរជើងមក គេគ្រូ សធុខ្ញុំមកលេងថ្ងៃលេងសក់លេងម៉ូតសក់ណា ឥឡូវ មើលសក់លេងមើលពុកមាត់ហ្នឹងណា គ្រូមើលមើលដូចតោរុំដូចតោរុំមាសគ្រូពេលខ្ញុំណាលេងពុកមាត់លេងសក់អីចឹង អត់ទេស្មារតី រុំមាសវិញ ចឹងសូមពីបុណ្យកុសលទៅដល់បុព្វការីជនជនស្នេហាជាតិទាំងអស់ណាមកទទួលកុសលបុណ្យហើយម្ចាស់ដើមទានបុណ្យនិងទទួលអនុមោទនាបុណ្យទាំងអស់គ្នាភាវេទសព្វមង្គលារក្ខណសព្វទេវតាសព្វពុទ្ធានុភាវេនសព្វធម្មានុភាវេនសព្វសង្ឃានុភាវេនសទាសោថៃភវន្តតុទេ សាធុបងប្អូនអរគ្នាមានបងប្អូនគាត់សួរថាការដូរសក់តែប៉ុន្តែខ្ញុំខែក្រោយខ្ញុំដូរម៉ូតសក់ហើយហើយមួយទៀតខ្ញុំចង់ប្រាប់ថាខ្ញុំមិនមែនក្មេងចំណើហើយក៏មិនមែនក្មេងបាតផ្សារដែរខ្ញុំក្មេងបាតវត្ត តាលោក Sorry. ហើយខ្ញុំប្រាប់ហើយខ្ញុំនិយាយមែនតើណាមានទេពុកមាត់ខ្ញុំគឺស្ដេចតោរោមាសអត់មានលេងសើចថាខ្ញុំដូចឈួតអីទេសូមបញ្ជាក់ជូនផងដែរដូចឈួតណាស់ចេះធ្វើប៉ុនមើលឃើញទេបើហើយអ្នកខ្លះដៀលគេទេតែសំដែងចូលវត្តចូលវាណា បាទថ្ងៃនេះទិញកាហ្វេ20កែវមកគេលោកហើយខ្ញុំចង់និយាយថាអុកក្នុងនាមខ្ញុំជាអង្គញាស្រីទីអីខ្ញុំមិនដឹងទេប៉ុន្តែក្នុងនាមនេះក្នុងនាមខ្ញុំជាក្មេងវត្តបាទគឺថ្ងៃនេះមានសទ្ធាជាស្រាណាស់ណាទៀតណាយកកាហ្វេ20កែវប្រគេនព្រះសង្ឃសូមជាបុណ្យកុសលឆាប់មានគូហើយជាពិសេសនោះគឺបានជាបច្ច័យរួចចាក់ផុតទុក្ខនឹងឯងបាទសាធុសាធុ ទៀតហើយអញអើយតែបានផ្ទះបាញ់អត់ត្រូវមែន បងប្អូនអរគ្នាគីណាល់គឺមានសម្បូរបែបសម្រាប់បងប្អូនទាំងអស់គ្នាមែនទែនគីណាល់គឺជាឱសថរបស់ខ្មែរយើងសម្រាប់បងប្អូនទាំងអស់គ្នាដែលឈឺចុកចាប់ពេលមករដូវកុំភ្លេចគីណាល់គីបសៀន បើបងប្អូនទាំងអស់គ្នាមានអាការៈឈឺចុកចាប់ក្រិចថ្លោះកុំភ្លេចជាមួយនឹងគីណាល់អ៊ីបុយ ហើយបងប្អូនក៏មានជាមួយនឹងគីណាល់បាមផងដែរសម្រាប់នៅពេលដែលមានអាការៈដូចថាឧទាហរណ៍ដូចខ្ញុំអញ្ចឹងបាច់ប្តីអីចឹង បងឆ្លោះគេ ក្រិចអីចឹងគឺថាលាបជាមួយនឹងគីណាល់នេះគឺថាត្រូវមែនទែនបាទហើយចំពោះបងប្អូនលេងកីឡាក៏ត្រូវដែរ បាទបងប្អូនទាំងអស់គ្នាអាចរកទិញគីណាល់បា បាននៅតាមបណ្ដាឱសថស្ថាននានាទូទាំងប្រទេសកម្ពុជាមួយទៀតពេលដែលបងប្អូនអរគ្នាទិញគីណាល់បងប្អូនអរគ្នាដើម្បីកុំឲ្យទិញប៉ះចំរបស់ក្លែងក្លាយបងប្អូនអរគ្នាអាចត្រួតពិនិត្យទៅលើសម្បកថ្នាំបានរបស់ពិតគឺមានអក្សរថាគីណាល់នៅលើថ្នាំពេទ្យតែម្ដងអញ្ចឹងបងប្អូនអរគ្នាកុំភ្លេចណាគីណាល់គឺជាឱសថរបស់ខ្មែរយើងកុំភ្លេចគ្រប់គ្រងទាំងអស់គ្នា។